គិតថាចង់ឲ្យដូចបង់ក្លាដេសផ្ដួលរដ្ឋាភិបាលដើម្បីឲ្យអ្នកនយោបាយជិះក្បាលហោះពីក្រៅប្រទេសមកទទួលតួនាទីនេះខ្ញុំឃើញហើយអ្នកដែលត្រៀមទិញសម្បត្តិក្បាលហោះមកថាក្មួយក្មួយកូនកូនងើបឡើងចាំជាប់ចាំពូជិះក្បាលហោះទៅទៅធ្វើអីទៅយកកៅអីនាយករដ្ឋមន្ត្រីព្រោះបោះឆ្នោតប្រដាច់ទេហើយអ្នកនឹងបំផុសបំផុលខ្ញុំសួរដល់ឆោតកិច្ចព្រមព្រៀងកិច្ចសហប្រតិបត្តិការពី99គណៈបកប្រជាជនមិនមែនជាគណៈបកដែលដឹកនាំសភាម្នាក់ឯងទេពី99មាន3គណៈបក2003គណៈបករបស់លោកនឹងក៏នៅក្នុងសភាដែរមិនក៏មិនតវ៉ាចំទាស់ពេលនោះស្ងាត់ម៉េះបានន័យថាអស់លោកក៏យល់ថាកិច្ចព្រមព្រៀងមិនគួរថ្នាក់ទុំឯងឥឡូវឃើញចាប់ផ្ដើមបំផុសចេញមកបំផុសឃើញចរន្តចាប់ផ្ដើមដុតប្រថែមចុះពេលដែលគាត់នៅសមាជិកសភាគណៈបកគាត់មាន55កៅអីក្នុងសភាមិនក៏មិននិយាយរឿងហ្នឹងបងប្អូនសួរមើលបកប្រឆាំងឲ្យតែរដ្ឋាភិបាលធ្វើអីខុសគ្រោះថ្នាក់គេយកតែអាកាសនឹងដើម្បីវាយវាយខ្លាំងផុតក្នុងសភាពេលដែលខ្លួនឯងនៅក្នុងសភា55កៅអីហើយតាំងពីអាណត្តិទី1មាន3បកនោះអូអាណត្តិពី99មកយើងបោះចោត98មាន3បកដែលចេញដបងនោះហេតុអីក៏មិននិយាយថាអានឹងខុសបងប្អូនយុវជនក្មួយក្មួយខ្ញុំហៅខ្លះក្មួយចោះនៅគ្នាដែលតាមស្ដាប់តាមអ្នកយូរយើងសុំសួរច្បាស់តែហេតុអីបានពីមុនលោកអ៊ំលោកតាលោកវីរៈបរោះមិនតវ៉ាពេលដែលខ្លួននៅក្នុងសភាកែងនៅក្នុងសភាហីសភាអាណត្តិ5ឆ្នាំគាត់នៅតាំងពី98រហូតទៅដល់2017ប្រមាណ10ឆ្នាំជាង10ឆ្នាំជាងជិត20ឆ្នាំហេតុអីក៏មិនជំទាស់ពេលនោះគិតថានឹងត្រូវដែរទេ